បាទសូមគោរពជំរាបសួរបងប្អូននៅក្នុងបណ្ដាញ YouTube ទាំងអស់នៅក្នុងថ្ងៃនេះយើងមានឱកាសល្អម្ដងទៀតហើយយើងបានជួបគ្នាម្ដងទៀតហើយខ្ញុំបាទបានលើកយកម្ហូបខ្មែរមកមុខយកមកចែកជូនបងប្អូនទស្សនាកំសាន្តគឺអាំងត្រីសតបជាមួយនឹងម៉ាំល្ហុងហើយនឹងជ្រលក់ទឹកត្រីអំពិលខ្ចីបាទម្ហូបនេះប្រហែលជាផ្ទៀងផ្លាយបន្តិចហើយជាចាប់មាត់បងប្អូនហើយបាទពីព្រោះនេះគឺជាត្រីដែលយើងចិញ្ចឹមខ្លួនឯងគឺយើងយកទៅតាំងពីទូចទូចយកមកយើងយកទៅចិញ្ចឹមនៅក្នុងស្រះខាងក្រៅផ្ទះហ្នឹងគឺនេះគឺម៉ាំល្ហុងដែលយើងទិញពីគេអ្នកធ្វើនៅក្នុងភូមិហ្នឹងបាទទិញពីគេធ្វើនៅក្នុងភូមិហ្នឹងបាទនេះគឺម៉ាំល្ហុងយើងសាច់ល្ហុងលាយជាមួយសាច់ម៉ាំបាទគឺយើងទិញនិយាយរួមគឺយើងស្គាល់ប្រវត្តិអ្នកធ្វើស្គាល់ប្រវត្តិម្ហូបអាហារនឹងមកពីប្រភពណាប្រភពណាបានយើងហ៊ានទទួលទានបើសិនជាយើងមិនបានស្គាល់ប្រវត្តិប្រភពថាម៉ាំល្ហុងនឹងយើងមកពីប្រភពណាប្រភពណាទេយើងច្បាស់ជាមិនហ៊ានទទួលទានទេព្រោះវាអាចនឹងប៉ះពាល់ដល់សុខភាពព្រោះម្ហូបអាហារបច្ចុប្បន្ននេះបងប្អូនជីវករមកក្រាបតូចខ្ញុំនិយាយចំពោះបងប្អូនជីវករមកក្រាបតូចគាត់រមែងតែងតែគិតពីយើងគាត់ផ្ទាល់ខ្លួនគាត់មិនដែលគិតពីផលប្រយោជន៍របស់បងប្អូនជនរួមជាតិរបស់គាត់ទេបាទនេះយើងធ្វើការរៀបចំដាក់អាំងនៅក្នុងចង្ក្រានអគ្គិសនីមួយមកនិយាយរួមត្រីសនេះគឺវានិយាយរួមគឺត្រីសនេះគឺវាផាត់ពូជហើយក៏ប៉ុន្តែដោយសារខ្ញុំបាទដែលខ្ញុំសន្សំបានកូនវាម្ដងមួយម្ដងពីរម្ដងមួយម្ដងពីរទៅខ្ញុំចេះបោះចូលក្នុងស្រះខាងក្រៅផ្ទះខ្ញុំនេះទៅដល់ពេលខ្ញុំត្រូវការយកមកទទួលទានគឺខ្ញុំដោះវាមកបានគឺខ្ញុំដោះវាមកឬមួយក៏ខ្ញុំដាក់ទ្រូវាមកស្រះខាងក្រៅផ្ទះហ្នឹងវាមិនជាធំប៉ុន្មានទេវាល្មមមិនចិញ្ចឹមត្រីដែលយើងទទួលទានមកត្រីនៅក្នុងហ្នឹងគឺវាចម្រុះហ្មងត្រីអីក៏មានដែរបាទត្រីសត្រីអណ្ដែងត្រីអីក៏មានដែរបាទនេះយើងធ្វើការហាន់អំពិលហាន់អំពិលហើយយើងបេះយកគ្រាប់វាចេញបាទយើងយកតែសាច់អំពិលទេដើម្បីយើងដាក់ជាមួយទឹកត្រីយើងនឹងបាទនៅចំណបត្តិយើងនេះបើសិនជាបងប្អូនមានពេលហើយឧស្សាហ៍គឺបងប្អូនមិនខ្វះរបស់របរទទួលទានទេបងប្អូនអាចឆ្លៀតដាំនេះដាំនោះសម្រាប់ទទួលទាននៅក្នុងក្រុមគ្រួសារយើងបាទនិយាយរួមដូចពីបុរាណខ្មែរគេរមែងតែនិយាយថារពឹសដៃផ្ទៃឆ្អែតទៅបងប្អូនក៏ប៉ុន្តែខ្ញុំនិយាយនេះមិនមែនសំដៅទៅលើរពឹសដៃផ្ទៃឆ្អែតទៅលើការលួចទៅការឆក់របស់គេទេគឺយើងរពឹសដៃក្នុងការដាំរបស់របរសម្រាប់ទុកទទួលទានទៅថ្ងៃអនាគតបាទពេលកាលណាបងប្អូនរពឹសដៃដើរលួចដើរឆក់គេហ្នឹងជាអំពើមួយខុសច្បាប់ខុសនឹងសីលធម៌សង្គមហើយក៏គ្មានអ្នកណាគេគាំទ្រដែរបាទមនុស្សយើងម្នាក់ៗមិនចូលចិត្តទេស្អប់ណាពាក្យថាចោលបាទសឹកចិត្តថាបើសិនជាគេឲ្យយើងយកបើសិនជាគេមិនឲ្យគឺយើងកុំយកបាទយើងដាច់ខាត់គឺយើងមិនត្រូវយករបស់គេបាទយើងតាំងចិត្តមួយជាមនុស្សនឹងគេដែរគឺយើងដាច់ខាត់គឺយើងមិនត្រូវយកបាទបើសិនជាគេឲ្យដោយសទ្ធាឬមួយឲ្យដោយចិត្តបន់ដោយឲ្យដោយចិត្តសប្បុរសធម៌ណាមួយគឺយើងរមែងដែរទទួលយកបានបាទនោះមិនមែនជាការអន់នោះមិនមែនជាការថោកទាបទេបាទគឺការសាងបុណ្យសាងកុសលរវាងមនុស្សទៅមនុស្សការសាងសន្តានចិត្តធម៌រៀងមនុស្សទៅមនុស្សមករវាងមនុស្សម្នាក់ទៅមនុស្សម្នាក់បាទគឺយើងចេះសាមគ្គីភាពគ្នាគឺយើងចេះស្រឡាញ់គ្នាគឺយើងចេះចែករំលែកអ្វីៗដែលយើងមានមិនតែមិនទួយើងចែកគ្នាបាទបានន័យថាយើងរស់នៅក្នុងពិភពលោកនេះគឺយើងមិនឯកោទេគឺយើងអាចមានញាតិមានមិត្តមានបងមានប្អូនបាទ
បាទសិនជាបងប្អូនមានកំណត់មួយកំណត់ថាទិសមោបងប្អូនមិនចេះចៃរំលែកបាននេថានៅក្នុងផែនដីនេះគឺមានតែបងប្អូនទេគឺបាននេថាមានតែយើងទេបាទខ្ញុំនិយាយនេះមិនមែនសំដៅទៅលើបងប្អូនទូទៅទាំងអស់ទេគឺខ្ញុំនិយាយនេះសំដៅទៅលើបងប្អូនមកក្រាបតូចតែគាត់កាន់កំណត់ទូទៅថេនិយមគាត់កាន់កំណត់ទិសមោ គ្មានអ្នកណាធំជាងអញគ្មានអ្នកណាមានជាងអញទេអញដូចនេះអញមិនត្រូវចេះចែករំលែកហើយនារីឡើយបាទនេះជាកំណត់មួយខុសឆ្គងណាស់បងប្អូនបាទយើងត្រូវមានចែករំលែកមួយសាមគ្គីភាពគ្នារវាងខ្មែរនិងខ្មែរបាទបាទខ្ញុំសូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានតាមដានទស្សនានៅវីដេអូនេះហើយសូមចូលរួម Subscribe Channel ខ្ញុំបាទផងខ្ញុំបាទនឹងចែករំលែកនៅវីដេអូថ្មីៗចែកជូនបងប្អូន ទស្សនាកំសាន្តតទៅទៀតបាទព្រោះម្ហូបខ្មែរយើងនិយាយរួមគឺខ្ញុំជ្រើសរើសយកតែម្ហូបណាដែលប្លែកប្លែកហើយម្ហូបណាដែលថាវាមាននិយាយរួមម្ហូបណាដែលថាវាងាយនឹងធ្វើឬមួយក៏មិនងាយនឹងធ្វើដូចជាម្ហូបនេះមកអញ្ចឹងម្ហូបនេះក៏គឺជាម្ហូបងាយនឹងធ្វើបាទ បាទហើយសូមថ្លែងអំណរគុណចំពោះការ Subscribe របស់បងប្អូនហើយនិងការតាមដានរបស់បងប្អូនសូមអរគុណសូមថ្លែងអំណរគុណបាទសូមជម្រាបលា